ស្វាគមន៍មកកាន់ដំណឹងអន្តរជាតិ Update Today កណះភ្លើងសង្គ្រាមមិនទាន់រលត់ផងនោះប្រមុខរដ្ឋាភិបាលដអងអាចរបស់អ៊ុយក្រែនគឺលោក Volodymyr Zelensky បានលើកឡើងសារជាថ្មីពីគបំណងចង់ចូលជាសមាជិកសហភាពអឺរ៉ុបឬ EU ដោយលោកបានលើកហេតុផលថាដើម្បីត្រៀមស្ដារប្រទេសឡើងវិញក្រោយសង្គ្រាមបានបញ្ចប់ទៅនេះបើយោងតាមការចេញផ្សាយដេតភ្នាក់ងារសារព័ត៌មាន Agence Zara នេះគឺជាការអះអាងរបស់លោក Zelensky នៅក្នុងសារជាវីដេអូថ្មីមួយដែលលោកបានគូបញ្ជាក់ថាអ៊ុយក្រែនបានបំពេញសំណុំបែបបទដែលជាចំណុចចាប់ផ្តើមក្នុងការចូលរួមជាសមាជិក EU រួចរាល់ហើយយោងតាមសម្ដីរបស់លោក Zelensky នៅក្នុងវីដេអូដដែលនោះមានខ្លឹមសារថាប្រទេសណាមួយដែលចង់ចូលរួមជាសមាជិក EU សត្វតែត្រូវបំពេញសំណុំបែបបទស្នើសុំត្រឹមត្រូវហើយអ្វីដែលជាពិសេសសម្រាប់អ៊ុយក្រែននោះគឺថាអ៊ុយក្រែនប្រាប់ទៅវិលីជាមួយសបដាតែប៉ុណ្ណោះខណៈដែលប្រទេសដទៃផ្សេងទៀត ปราบปีรอบบชนนำอนอน លោកហ្សេឡែនស្គីបានបន្តថាមិនយូរទេសំណុំបែបបត់មួយផ្នែកទៀតនឹងត្រូវបានបញ្ចប់ហើយហើយសង្ឃឹមថាអឺរ៉ុបនឹងឆ្លើយតបយ៉ាងឆាប់រហ័សបំផុតដោយឡែកលោកវ៉ូឡូដឹមហ្សេឡែនស្គីក៏បានជួលដំណឹងផងដែរថាសង្គ្រាមនៅភៀសខាងកើតប្រទេសអ៊ុយក្រែនបានផ្ទុះឡើងហើយហើយកងកម្លាំងអ៊ុយក្រែនក៏កំពុងតែត្រៀមខ្លួនការពារពីការវាយលុករបស់រុស្ស៊ីផងដែរយ៉ាងណាមិញនៅពេលទន្ទឹមគ្នានេះដែររដ្ឋាភិបាលរបស់អ៊ុយក្រែនបានប្រកាសថាកងកម្លាំងយោធារបស់ខ្លួនក៏មិនអន់ដែរដោយបានដណ្ដើម បនកាកិយជាច្រើនកន្លែងដែលដំបនទាំងនោះគឺជាច្រកយុទ្ធសាស្ត្រដ៏សំខាន់សម្រាប់រុស្ស៊ីក្នុងការវាចូលដំបនដិនបាគូរំលឹកថាបើតាមសម្តីរបស់លោកអេលិកសេនដឺអ្នកណែនាំពីกระทรวงការពាជាតិអ៊ុយក្រែនបានឲ្យដឹងបន្ថែមថាដំបនអ៊ីយងគឺជាកោដយុទ្ធសាស្ត្រដែលរុស្ស៊ីកំពុងតែប្រមូលផ្តុំតបយ៉ាងច្រើនដើម្បីត្រៀមការបើកវាប្រហារសម្តៅគំរុបយកដំបនដិនបាហើយវាគឺជាមុខសញ្ញាចម្បងរបស់រុស្ស៊ីនៅពេលនេះ ក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានរាយការណ៍ថាកិតរហូតម្ល៉េះក្នុងថ្ងៃទី19ខែមេសានេះប៉ូរ៉ាត់អ៊ុយក្រែនដែលស្លាប់នៅក្នុងភ្លើងសង្គ្រាមបងកោឡើងដោយរុស្ស៊ីបានកើនឡើងរហូតដល់4590នាក់ទៅហើយអដមស្នងការជាន់ខ្ពស់ទទួលបន្ទុកសិទ្ធិមនុស្សរបស់ UN ដែលហៅកាត់ថា UNHCR បានចောက်ផ្សាយថា ទល័យចុងក្រោយនៃប៉ូឡង់អ៊ុយក្រែនដែលបានបាត់បង់ជីវិតមានការកើនឡើងរហូតដល់2072អ្នកបំ tham ទៀតរួមជាមួយនឹងអ្នករងរបួស2818អ្នកបើតាមសេចក្តីថ្លែងការណ៍របស់ខាងលើបានបន្តឲ្យដឹងថាប៉ូឡង់ស៊ីវិលនៅអ៊ុយក្រែនភៀសច្រើនត្រូវបានសម្លាប់ដោយអាវុធជាផ្ទុះដែលរុស្ស៊ីប្រាប្រាស់ក្នុងការវាប្រហារតាមតំបន់ធំធំដែលរួមមានដូចជាកំភ្លើងធំប្រព័ន្ធបាញ់ក្របរកាយចម្រុះក៏ដូចជាប្រព័ន្ធវាប្រហារមីស៊ីលទីដើមនិងតាមផ្លើអាកាសផងដែរ យ៉ាងណាមិញលោកឆាវស្តេនហ្វតភ្នាក់ងារសារព័ត៌មានមួយរូបរបស់ទូរទស្សន៍អាយ៉ាសារាបានរាយការណ៍ចិញ្ចពីទីក្រុងនីប្រូថារុស្ស៊ីបានប្រកាសក្តែងក្តែងថាមារីយ៉ាប៉ូលចិត្តតស៊ូជាមួយខ្លួនលែងរួចទៅហើយកណាត់ដែលសង្រ្គាមកំពុងតែផ្ទុះឡើងវិញនោះរុស្ស៊ីបានសម្ដែងក្តីជឿជាក់ថាមារីយ៉ាប៉ូលនឹងធ្លាក់ចូលគម្ដាប់ដៃពួកគេនៅក្នុងពេលឆាប់ៗនេះហើយដោយឡែកក្រុមប្រឹក្សាទីក្រុងគំពងផាយយោធាសាសខាងលើបានឲដឹងផងដែរថាពលរដ្ឋស៊ីវិលយ៉ាងហោចណាស់1000នាក់ដែលសុទ្ធសឹងតែជាស្រ្តីនឹង កុមារនិងមនុស្សវ័យចំណាស់ទុនខ្សោយកំពុងរត់ពួននៅក្នុងរដូវលាក់ខ្លួនក្រំដីនៅក្នុងរោងចក្រស្លោដែកអ្វីដែលពួកគេមានការប្រយុទ្ធបរំផុតនៅពេលនេះគឺថាអតិជនរុស្ស៊ីកំពុងតែបង្កកានការទម្លាក់គ្រាប់បាយក្បាយកន្លែងលាក់ខ្លួននៅក្នុងរោងចក្រខាងលើនេះផងដែរសូមជំរាបជូនផងដែរថាបើយោងតាមសេចក្តីប្រកាសពីប្រធានាធិបតីវឡូដីមៀសាលែនស្គីទីហានរុស្ស៊ីនៅពេលនេះគឺបើកការវាយប្រហារយ៉ាងសន្ធប់ឡើងវិញហើយនៅតំបន់ភូមិខាងកាត់ប្រទេសហើយនៅពេលដំណាគ្នានេះផងដែរកញ្ចប់ជ នៅយោធាទី5នៃកញ្ចប់ទឹកប្រាក់ចំនួន800លានដុល្លារសហរដ្ឋអាមេរិកត្រូវបានដឹកមកដល់អ៊ុយក្រែនផងដែរនៅព្រឹកថ្ងៃអង្គារនេះទីក្រុងសៀងហៃរបស់ប្រទេសចិនបានប្រកាសរកឃើញអ្នកស្លាប់ថ្មី7អ្នកបន្ថែមទៀតហើយក្រោយប្រកាសកត់ត្រាករណីស្លាប់ដំបូងក្រុមគូនយោបាយបិទគប់យ៉ាងតឹងរ៉ឹងកាលពីមួយថ្ងៃមុន នៅទីក្រុងធំជាងគេរបស់ប្រទេសចិនដែលមានប្រជាជនជាង25លាននាក់កំពុងរកឃើញករណីឆ្លងថ្មីថ្មីជាបន្តបន្ទាប់រាប់ពាន់ករណីស្របពេលដែលមានការធ្វើតេស្តបន្តធ្វើឡើងនៅក្នុងត្រុងត្រីធំហើយករណីស្លាប់កំពុងតែការឡើងគួរឲ្យព្រួយបារម្ភមន្ត្រីសុខាភិបាលទីក្រុងសៀងហៃបានក្រើនរំលឹកថា កត្រមចុងសប្តាហ៍នេះមានបរិវត្តវិជំនះចាប់ពី60ឆ្នាំឡើងតទៅដែលបានចាក់វ៉ាក់សាំងបាន២ដុសគឺមិនតន់ដល់២ទៅ៣%ទេនៅក្នុងនោះមានមិនដល់40%ផងចំពោះអត្រាអ្នកដែលបានចាក់ដុសជំរុញជាក់ស្ដែងយោងតាមការគូបញ្ជា អភិគណៈកម្មាធិការសុខាភិបាលទីក្រុងសៀងហៃនៅព្រឹកថ្ងៃអង្គារនេះបានឲ្យដឹងបន្ថែមថាអ្នកស្លាប់ព្រោះតែជំងឺកូវីដ -19 ទាំង7អ្នកខាងលើមានអាយុចាប់ពី60ឆ្នាំដល់101ឆ្នាំហើយពួកគេសិតសឹងតែមានជំងឺរ៉ាំរ៉ៃប្រចាំកាយមានដូចជាជំងឺបេះដូងជំងឺទឹកនោមផ្អែមជាដើម។ ទូលលែងអ្នកស្លាប់ថ្មីថ្មីទាំងនេះត្រូវបានកត្រាអំឡុងពេលដែលមជ្ឈមណ្ឌលរ៉ៃង៍វត្ថុដ៏សំខាន់របស់ជនមួយនេះបានប្រកាសរកឃើញករណីឆ្លងលើស25000ករណីចាប់តាំងពីខែមីនីមោហើយគោលនយោបាយសូន្យកូវីដរបស់ជននៅពេលនេះគឺហាក់ដូចជាចង់សាយប្រសិទ្ធភាពផងដែរបើធៀបទៅនឹងពេលកន្លងមក គណៈកំពុងតែត្រមទ្រឹងនឹងគោលនយោបាយគ្រប់គ្រងកូវីដ -19 ដល់តាំងរឹងបរិវត្តនៅក្នុងទីក្រុងកម្ចាត់ផ្តាមឫគុនរដ្ឋាភិបាលយ៉ាងចាស់ដៃផងដែរជុំវិញបញ្ហាខ្វះខាតចំណីអាហារច្បាប់ចតតាល័យសាដតាំងរឹងនិងការពង្រឹងវិធីនាកាតដែលគ្មានការយោគយល់គួររំលឹកថាប្រតិជនកិត្ត្រំលងេះថ្ងៃទី19ខែមេសានេះបានកត់ត្រាករណីឆ្លងកូវីដ -19 សរុបមានជាង18,800000នាក់នៅក្នុងនោះមានអ្នកស្លាប់សរុបមានចំនួន4,648នាក់ សូមអរគុណសម្រាប់ការតាមដានដំណឹងអនត្រាជាតិ Update Today